28ទេណា28ហើយចឹងយើងនឹងរៀននៅក្នុងកិច្ចរបស់អសោភនចិត្ត30ហ្នឹងប៉ុន្តែនៅក្នុងកិច្ចរបស់ចិត្តនីមួយគុណចាស់ញាតិញោមនឹងបានស្ដាប់សេចក្តីបញ្យល់អធិប្បាយហ្នឹងដោយច្រើនគឺនៅក្នុងរឿងបដិសន្ធិខ្ញុំកណ្ដាលខ្ញុំបាទហ្នឹងជាយាមបញ្យល់ដែរប៉ុន្តែថាដោយអំណាចធัวហ្នឹងមានជំរឿមិនមែនត្រូវឃើញត្រូវចេះច្បាស់លាស់តាមរយៈនៃការស្ដាប់តែម្យ៉ាងទេគឺត្រូវអាស្រ័យវិបស្សនាញាណពិតៗដែលអាចនឹងឃើញបានថាបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យកម្មមិនមែនបង្កើតតែបដិសន្ធិវិញ្ញាណទេកម្មបង្កើតកម្មមជ្ឈរូបផងកម្មមជ្ឈរូបប្រែមកថារូបដែលកើតអំពីកម្មទេណានៅក្នុងបញ្ចវោការភពប្រែមកថាភពដែលមានបញ្ចខណ្ឌដូចមនុស្សយើងនេះជាដើមគឺវិញ្ញាណត្រូវតែអាស្រ័យរូបជាបច្ច័យជានិច្ចហើយរូបហ្នឹងណារូបដែលជាទីអាស្រ័យនៃវិញ្ញាណហ្នឹងណារូបហ្នឹងគឺត្រូវតែកើតពីកម្មដែរដូចជាចក្ខុវត្ថុគឺភ្នែកហ្នឹងសោតវត្ថុហ្នឹងកម្មហ្នឹងបានបង្កើតភ្នែកជាមកខណាតកាយហើយនឹងហត្ថយវត្ថុដើម្បីជាទីអាស្រ័យនៃចិត្តវិញ្ញាណដែលជាផលវិបាករបស់កម្មហ្នឹងផងដូចជាបដិសន្ធិអញ្ចឹងត្រូវតែអាស្រ័យហត្ថយវត្ថុជាទីអាស្រ័យទៅកើតឡើងបានហើយហត្ថយវត្ថុហ្នឹងជាកម្មមជ្ឈរូបគឺរូបដែលកើតអំពីកម្មក្នុងគណៈបដិសន្ធិហ្នឹងណាចេះណាកម្លាំងកម្មហ្នឹងជានាមធម៌ទេណាកម្មណាចេះណានាមធម៌សុទ្ធអត់មានរូបអីទេតែកម្មហ្នឹងអាចបង្កើតរូបបានដើម្បីជាទីអាស្រ័យនៃវិបាកបដិសន្ធិហ្នឹងហើយមិនមែនត្រឹមតែក្នុងគណៈបដិសន្ធិទេរហូតមកក្នុងជីវិតយើងប្រចាំថ្ងៃហ្នឹងហើយមានប្រគុណម្ចាស់ព្រះនាមសុកព្រំគង់នៅវត្តសម្បួរមាសលោកសួរអំពីវិញ្ញាណធាតុកាលពីម្សិលមិញហ្នឹងលោកគ្រូសម្ដែងថាដូចជាបុគ្គលដែលខ្វាក់ភ្នែកមើលនៅរូបមិនឃើញព្រោះមិនមានចក្ខុប្រសាទគឺថាអស់មានក្របភ្នែកអត់អាចមើលឃើញរូបបានទេព្រោះចក្ខុវិញ្ញាណកើតមានព្រោះចក្ខុវត្ថុចឹងបើអត់ចក្ខុហើយចក្ខុវិញ្ញាណអត់មានទេនឹងលោកស្ដាប់បានពីម្សិលមិញថាអញ្ចឹងចុះដូចជាអាត្មាវិញមានសោតប្រសាទគឺខូចថ្លង់ស្ដាប់សំឡេងឮខ្លះមិនឮខ្លះប៉ុន្តែពេលស្ដាប់ឮក៏ស្ដាប់មិនបានថាយ៉ាងម៉េចតែក្នុងពេលស្ដាប់មិនបាននោះកើតមានសោតវិញ្ញាណធាតុដែរឬទេឬក៏វិញ្ញាណនោះជាយ៉ាងម៉េចទៅវិញចុះបើប្រគុណម្ចាស់សរសេរមកថាស្ដាប់សំឡេងឮខ្លះមិនឮខ្លះប៉ុន្តែពេលឮក៏ស្ដាប់មិនបានថាម៉េចចុះមិនដឹងថាពីម្សិលមិញខ្ញុំកណាសម្ដែងដឹងតាមអីឬក៏ដឹងតាមមើលហើយម្សិលមិញហ្នឹងអត់បានហៅអីសរសេរកន្លែងហ្នឹងផងទេតើប្រគុណដឹងធัวហ្នឹងតាមរយៈអីដែលបានស្ដាប់ឮមកឬក៏យ៉ាងម៉េចតាមពិតរឿងសោតវិញ្ញាណដែលកើតមានព្រោះអាស្រ័យសោតប្រសាទប៉ុន្តែគ្រាន់តែអញ្ចេះដូចជាគុណម្ចាស់ដាក់ថាមានការខូចឬថ្លង់អាហ្នឹងបានដីថាសោតប្រសាទហ្នឹងវានៅមានណាចេះណានៅមានប៉ុន្តែសោតប្រសាទហ្នឹងមិនសូវល្អពីព្រោះកម្មហ្នឹងធ្វើមិនឲ្យល្អវាសោតប្រសាទជាកម្មមជ្ឈរូបសុទ្ធណាទេណាជារូបដែលកើតអំពីកម្មសុទ្ធកម្មនឹងធ្វើមិនបានឲ្យល្អទេឬក៏អកុសលកម្មឯណាទីមួយចូលមកបៀតបៀនទៅកុសលកម្មនឹងមិនបានជាបច្ច័យឲ្យកើតសោតប្រសាទនឹងបានល្អគ្រប់គ្រាន់ដើម្បីជាទីអាស្រ័យនៃសោតវិញ្ញាណឲ្យបានប្រកបវិជ្ជាប៉ុន្តែសោតវិញ្ញាណដែលកើតឡើងនឹងជាកុសលវិបាកធម្មតាដែលត្រូវឮសំឡេងជាអដ្ឋារម្មណ៍ជាអកុសលវិបាកធម្មតាដែលឮសំឡេងជាអនិច្ចារម្មណ៍មិនល្អវាគ្រាន់តែថាសោតប្រសាទហ្នឹងវាមិនបានល្អគ្រប់គ្រាន់ទាំងអស់ដើម្បីនឹងថាបន្ត
ពីសោតទ្វារវិថីចិត្តគឺចិត្តតាមទ្វារតិចហ្នឹងឲ្យដល់មโนទ្វារហ្នឹងដើម្បីឲ្យដឹងសេចក្តីបានទាំងអស់អាហ្នឹងដែលយើងហៅថាមិនសូវលឺថ្លង់ហ្នឹងក៏នៅក្នុងន័យតែស្ដាប់លឺដែរអាហ្នឹងមកពីសោតប្រសាទហ្នឹងឯងមិនល្អគ្រប់គ្រាន់ទេអកុសលកម្មបៀតបៀនឬក៏ដូចជាគុណម្ចាស់ញាតិញោមដែលចាស់ចាស់អានេះជាការដែលសោតប្រសាទទាំងឯងវាមានការមិនល្អគ្រប់គ្រាន់ដូចតែនៅពីក្មេងដែលនិយាយនៅក្នុងរឿងកិរិយានេះដោយសេចក្តីថារូបនឹងឯងវាមានកម្រិតទន់ខ្សោយហើយកម្មដែលជាបច្ច័យឲ្យកើតឡើងហ្នឹងវាមិនបានគ្រប់គ្រាន់ក្នុងការប៉ះទប់នៅសម្លេងពីព្រោះការកើតឡើងនៃកម្មមជ្ឈរូបគឺត្រូវកើតអំពីកម្មដល់តែមែនទេទៅឈប់កើតកម្មមជ្ឈរូបនឹងឈប់កើតតទៅទៀតដែលមុនពេលចតិហ្នឹងគឺកម្មមជ្ឈរូបហ្នឹងវាឈប់កើតដល់តែកម្មមជ្ឈរូបហ្នឹងវាឈប់កើតវាអត់មានកម្លាំងកម្មដែលសម្រាប់ឲ្យកើតតទៅទៀតបន្ទាប់ពីឲ្យកើតទៅខ្សោយទៅខ្សោយទៅកើតដែរតែវាខ្សោយទៅខ្សោយទៅមិនទៅលឺមិនទៅឃើញណាដល់តែមែនទេទៅកម្លាំងកម្មហ្នឹងលែងជាបច្ច័យដើម្បីឲ្យកម្មមជ្ឈរូបកើតតែអញ្ចឹងទៅកម្មមជ្ឈរូបហ្នឹងរលត់អស់ព្រឹបចិត្តវិញ្ញាណអត់មានអីទីអាស្រ័យនៅកើតលែងបានក្នុងសរីរៈហ្នឹងក្នុងអត្តភាពហ្នឹងគឺចុតិចិត្តគឺចិត្តចុងក្រោយលែងមានចិត្តបន្តទៅទៀតនៅក្នុងអត្តភាពហ្នឹងហ្នឹងចឹងហើយសំណួរមួយទៀតជូនចំពោះលោកគ្រូមានចម្ងល់សូមលោកគ្រូមេត្តាជួយបកស្រាយនៅចម្ងល់របស់ខ្ញុំដែលដកចប់យូរណាស់មកហើយគឺប្រសិនបើនៅក្នុងសង្គមគ្រួសារមួយដែលមានកូនប្រុសស្រីនោះ5នាក់ហើយក្នុងចំណោមកូន5នាក់ម្ដាយបានចែកគេមរតកហ្នឹងឲ្យតែកូនបងប៉ុន្តែចំណែកកូនពៅគាត់បែរទៅជាមិនចែកខ្ញុំចង់ជម្រាបសួរលោកគ្រូថាតើកូនពៅនោះត្រូវទទួលកម្មពីអ្វីបានជាជាតិនេះនៅការសោកសង្រេងជារៀងរាល់ថ្ងៃយ៉ាងនេះចុះបើនៅក្នុងករណីបង្កើតកូនមកហើយបែរជាមិនជួយរកអនាគតឲ្យកូនយ៉ាងនេះតើអ្នកម្ដាយនោះគាត់ធ្វើបន់បានទទួលផលឬទេបើធ្វើឲ្យកូននឹកតូចចិត្តរាល់ពេលវេលាយ៉ាងនេះសូមលោកគ្រូមេត្តាជួយបកស្រាយឲ្យបានបោះក្បាយឲ្យខ្ញុំផងហើយក៏ដូចជាកូនមួយចំនួនដែរដែលទទួលរឿងប្រហែលនេះផងចំពោះរឿងមេដាបិតាបង្កើតកូនបានមែនតែមេដាបិតាមិនមែនបង្កើតបញ្ចខណ្ឌរបស់កូននឹងបានទេកូនទាំងអស់គ្នាក៏បីជ្រាបណាចឹងណាឬមេដាបិតាជាបុគ្គលបញ្ញត្តិត្រួតត្រងនៅគុណតិចឬច្រើនយ៉ាងណាទៅតាមកម្រិតនៃមេត្តាករុណាមុទិតាឧបេក្ខារបស់គាត់ប៉ុន្តែរឿងនេះរឿងការដែលមានមេត្តាករុណាមុទិតាឧបេក្ខានៃមនុស្សយើងម្នាក់ក៏វាត្រូវតាក់ទងគ្នានឹងបុគ្គលដែលត្រូវទទួលនៅមេត្តាករុណាមុទិតាឧបេក្ខានោះផងដោយយើងទាំងអស់គ្នាជាអ្នកឃើញប្រយោជន៍ក្នុងរឿងមេត្តាករុណាមុទិតាឧបេក្ខាតែយើងមិនមានមេត្តាករុណាជាដើមដល់មនុស្សសត្វគ្រប់គ្នាទាំងអស់ទេដូចជារឿងយើងធ្វើទានយើងទិញទៅពុតសទិញភួយទិញមុងអីជូនលោកយាយលោកតាមនុស្សម្នាប្រសង់អីសពគ្រប់តែយើងមានបានគិតទិញមុងយកទៅចងឲ្យកោដេកទេដើម្បីទិញភួយឲ្យកោដណ្ដប់ទេមុខខំទាំងអីដូច្នេះរឿងមេត្តារឿងករុណានេះវាប្រព្រឹត្តទៅចំពោះបុគ្គលដែលមានបុណ្យសម្រាប់ទទួលផងគោក្របីសត្វទេអឆានដែលខ្វះបុណ្យខ្លួនឯងមិនអាចដើម្បីឲ្យអ្នកដទៃនឹកឃើញធ្វើនៅអំពើនៅរឿងល្អផ្សេងដូចជារឿងជួយសង្គ្រោះជួយអនុគ្រោះអាហ្នឹងរឿងហ្នឹងវាត្រូវតាក់ទងចំពោះកម្មនៃបុគ្គលម្នាក់ដែលសន្សំមករៀងខ្លួនពួកប្រែតជាញាតិដែលញាតិមិនបាននឹកឃើញឧទ្ទិសបុណ្យទៅឲ្យរឿងនេះមិនមែននៅលើរឿងញាតិទេគឺរឿងប្រែតនោះមានកម្មជារបស់ខ្លួនដែលមិនអាចឲ្យញាតិនឹកឃើញឧទ្ទិសបុណ្យទៅឲ្យអានេះរឿងប្រែតរឿងមនុស្សយើងក៏ដូចគ្នាដែររឿងដូចជាកូនជាចៅអីហ្នឹងចឹងសូមឲ្យបានជ្រាបថាបញ្ចខណ្ឌរូបវេទនាសញ្ញាសង្ខារវិញ្ញាណ
นองชีวิตจะปรากฏใดนี่จักเข้าประสาทเกี่ยกรรมมัจจรูปคือรูปในการอัมพีกรรมสัตว์กรรมมัจจรูปนี้การเมียนโปรเอกรรมมัจจรูปคือรูปในการปีกรรมการเมียนโปรเอการเมียนโปรกรรมเกี่ยปัจจัยกรรมการเมียนโปรเอกรรมการเมียนโปรอุปาเตียนเกี่ยปัจจัยอุปาเตียนการเมียนโปรเอปาเตียนการเมียนโปรตัณหาเกี่ยปัจจัยตัณหาการเมียนโปรเอตัณหาการโปรอวิเชียการมันดังสิกระไดปิดอวิเชียละง่วงมันดังรูปปะโทนเนียมาโทษตามสิกระไดปิดได้รูปแต่ตัวคลุนรูปได้รูปแต่ตัวคลุนเนียมันเมียนเนาะบ่อดเมียนปัจจัยเนียมารูปอดเมียนเนาะแต่อวิเชียมันดังเติมนำไอการตัณหาสิกระไดประทานนำไอเมียนการประกันหมอมการได้ประกันหมอมเติมนำไอเฟิร์กรรมเชี่ยปัจจัยนำไอการจักเข้าประสาทอวิชีตัณหาอุปาเตียนกรรมคือเกี่ยปัจจัยอติตะปัจจัยอติตะอวิชีตัณหาอุปาเตียนกรรมนะจ๊ะน่ะนี่คือหนึ่งเกี่ยปัจจัยอติตะนั้นเวียนใช้ทรงใบอติตะเกียรติทรงใบอติตะเกียรตินะเวียนใช้จังปัญไตจมพัวกรรมมัจจรูปคือรูปในการอัมพีกรรมขนมปัจจุบันนี้ก็ตรึงเมียนปัจจัยปัจจุบันทองแดปัจจัยปัจจุบันระบบรูปคือกะเวลังการาหาอาหารใบตึกนมจุ่มในแต่บริโภคโจเตอร์เมียนเอาเชียสับใจเตอร์นำเอากรรมมัจจรูปนั่นเองการได้บานมาองปีอาหารรัจรูปนั่นเองอุปธรรมรูปเด็กการปีกรรมก็ได้รูปเด็กการปีจัดก็ได้รูปเด็กการปีอาหารก็ได้รูปเด็กการอัมปีอุตโตก็ได้ตรเนียนอาหารรัจรูปเกี่ยปัจจัยอาหารได้บริโภคโจยเดียวเนี่ยเกี่ยเกี่ยในกักปัจจัยคือปัจจัยโดยจอมน้อมในการอาหารรัจรูปคือรูปเด็กการอัมปีอาหารหายเกี่ยอุปธรรมประกาศปัจจัยโดยรูปเด็กการปีกรรมอุปธรรมดารูปในการปิจัดอุปธรรมดารูปในการอัมพีอุตตะพองนี่คือโปรหะไตรกะเวลังการาหาอาหารนี่คือเกี่ยปัจจัยปัจจุบันอวิเชียตัณหาอุปาเตียนกรรมเกี่ยปัจจัยอติตะเกียรติอติตะเกียรติมนเมาปันแต่ก็ตรึแต่อาศัยปัจจัยปัจจุบันทองได้เมียนจะเข้าไปซาเทยเมียนจะเข้าสัมพอเมียนจะเข้าสัมพอจะเข้าสัมพอนั่นคือภาษะขนมขณะในจะเข้าวิญญาณการแรงหายแต่จะเข้าสัมพอคือภาษะอาศัยหนึ่งจะเข้าโดยยังหายแต่จะเข้าวิญญาณคือยังหายวิญญาณได้อาศัยหนึ่งจะเข้าหนึ่งเองเกียรติอาศัยวิญญาณหน้าอาศัยหนึ่งจะเข้าวิญญาณนู้นหายท้าจะเข้าวิญญาณภาษะหน้าอาศัยจะเข้าภาษะนู้นหายแต่จะเข้าสัมพอคือจะเข้าซ้ำภาษะคือภาษาอาศัยจะเข้าโดยเฉพาะบาวิญญาณอาศัยหนึ่งจะเข้าได้ไอ้ภาษาอาศัยหนึ่งจะเข้าได้ภาษาหนึ่งไอ้เตยแต่ประกอบอยู่มวยหนึ่งจะเข้าวิญญาณภาษานะเดี๋ยวนะคอมเพล็กซ์ค่ะภาษานี้ก็การอัมพีกรรมได้กรรมการเตียวปาเตียนประกันหมอมอุปาเตียนประกันหมอมการมาพิตันหาปรารถนาแต่เตยก้าประกันหมอมไอ้แต่ตันหามาปีไอ้มาองปีอวิเชียมันดังสิกระไดเป็ดเนียมรูปครูนไอ้นั่งอัดแต่เมียนครูนพ้องแต่เรื่องตันหาปรารถนาดำใบไอ้มาองปีมันดังเขาไปอัดเมียนครูนเติมเมียนตันหาเนียมรูปนั่งดังจังเต้ตันหาขาดเมียนโปรอวิเชียคนจะเหยียดโยมใช่นะอวิเชียตันหาเอาป่าเตียนกรรมเกี่ยไปใจแต่บานเฟอร์ให้ตั้งเปียติตะเกียดมานะปันใต้จะต่อมาเทียดใช่นะอวิเชียนำไปการตันหาอาวิธีอัดดังเนี่ยมารูปตามสิกได้เป็ดเปียเตยจะเกียดมานั่นนะอัดดังถันเนี่ยมารูปนั่นเกียดบอกซอกโซนตะเต้นั่นคืออัดดังจังซอกดอกอัดดังจังวิสมาเรียนครูนไอเน้นประกันมอมปุ๊บใช่ไหมการตันหาปาเตี้ยนเอาเปิดกรรมเปียเตยตะนั่งเมาเพื่อดอกกรรมเปียเตยตะนั่งนะจวบน้องสันดานประโหดต่อเมาดอกเนี่ยเอากักรรมนั่นเกียดปัจจัยการจะเข้าสัมพอก็เกียดวิบากได้การมาบอกจะเข้าวิญญาณนั่นเกียดวิบากจะเข้าวิญญาณอะไรเคยนั่งอ่ะเกี่ยววิบากระบบกรรมนะจะเข้าสัมพอนั้นก็วิบากระบบกรรมได้ปันแต่ภาษะนี่
chia bạch chay trong bạch chữ bẩn nằm ở cái về tên này sanh nhá song khá về nhiên trong ca khởi rù pan chả khăn cả miên pro trai bạch chay đây chia hà thôi nè vị trí tầm há ở ba tiền cắm chia bạch chay ở tây tạ cả về lăng ca ra ha bỏ được hộp này nó ao chia này chia bạch chay này rú trong bạch chữ bẩn chia bạch chay rồi bỏ rú trong bạch chữ bẩnโดยเฉพาะรูปการเมียนปรัวไตรปัจจัยปรำวิเชียมุ้ยตัมหามุ้ยอุปาเตียนมุ้ยกรรมมุ้ยกะบลังการาหามุ้ยฟันใต้ปัจจัยบุญนี่เชียปัจจัยขนมอัตย์จักเกียรติวิเชียตัมหาอุปาเตียนกรรมปัจจัยปัจจุบันเกียรติคือกะบลังการาหาอย่างนั้นเวทนีสัญญาสังขารรวมจังวิญญาณทองกับบานได้การเมียนปรัวไตรวิเชียตัมหาอุปาเตียนกรรมภาษะโดหาเช่นดักภาษะวิ่งวิเชียตัมหาอุปาเตียนกรรมเชียไปใช้เสียไตจะเกียรติเมาส์ปันแต่กรรมนั่งวิเชียกรรมเอาไปใช้ในการภาษะจะเข้าสัมพอเนี่ยหรือเศร้าแต่สัมพอเนี่ยแล้วยังเลิกว่าเตะฮอได้ไปจะเข้าสัมพอมวยภาษะได้ปะนังรูปนั่นแน่เจนนะภาษะนั่งเชียไปใช้ปัจจุบันคือปัจจุบันเคลียมนั่นนำไอ้การเวทนียขันนองการได้เคยรู้นำไอ้การสัญญาขันนองการได้เคยรู้นั้นนำไอ้การสังขารขันนองการได้เคยรู้นั้นเพราะนองการได้เคยรู้นั้นเว้มันเมียนแต่วิญญาณเต้เมียนเวทนียพ้องเมียนสัญญาพ้องเมียนสังขารพ้องรวมแต่งรูปคือจักเข้าประสาทพ้องรูปปารมพ้องเวทนียพ้องสัญญาพ้องสังขารพ้องนำไอ้การวิญญาณปันใต้วิญญาณเนี่ยจะเข้าวิญญาณในปัจจุบันนี้นะก็เติมจากไตรวิเชียตัมหาอุปาเตียนกรรมได้เจียปัจจัยอัตตะเกียรติเนียมรูปเจียปัจจัยปัจจุบันโดยเฉพาะปัญจขันธ์ได้การล้างปรัวไตรปัจจัยอย่างนั้นก็ระลดตื่นก็ระลดบัตรตื่นอันเนียนตั้งในเต้เคยไงอะไรตะเกียบนองเตียนจิมเรียบนองเตียนอะไรเคยถ่าเนียมรูปการเมียนปรัวหานุอย่างน่ะเนียมรูปตามเพลิดเพลินรูปนองทีนี้คือสำนักยกจะเข้าประสาทให้นางปูสหเกียรติรูปปีตัวแต่เมียนจะเข้าประสาทไปเติมเมียนได้จัดเพลิงจอเมียนปูเมียนคลันเมียนรูปเมียนเอาเชี่ยเมียนชีวิตแต่รูปพองให้เติมเมียนจะเข้าประสาทเชี่ยกลมรบดับแต่ให้ถ้าจะเข้าเตี้ยสกัดกะลาปะนู้รูปนั้นเกิดเรียนเพราะอวิเชียตัณหาปาเตียนกรรมให้นั้นอาหาระเชี่ยปัจจัยในปัจจุบันเชียอวิเชียตัณหาปาเตียนกรรมเชี่ยปัจจัยในวัฏฏะเชียเวทนีสัญญาสังขารได้ประพฤติในการเคยรูปนู้ได้เรียนรูปที่อารมณ์นู้เวทนีสัญญาสังขารนั้นก็เติมแต่เกิดเรียนเพราะอวิเชียตัณหาอุปาเตียนกรรมเชี่ยปัจจัยอัตตะกรรมนั่นเองเจียปัจจัยการภาษะขนมปัจจุบันภาษะเจียปัจจัยปัจจุบันในการเวทนีสัญญาสังขารวิเชียตัมหาปาเตียนกรรมเจียปัจจัยอัตตะขนมปัจจุบันเมียนรูปโทเนมาโทเฮ้ยเจียปัจจัยในวิญญาณโดยฉะนั้นวิเชียตัมหาปาเตียนกรรมในใจเจียปัจจัยขนมอัตตะเกียรติจังแต่ขนมปัจจุบันกะเวลังการาหาเจียปัจจัยในรูปภาษะเจียปัจจัยในเวทนีสัญญาสังขารในปัจจุบันนั้นรูปพองเนียมพองเจียปัจจัยในวิญญาณในปัจจุบันนั้นโดยฉะนั้นยังเคยปัจจัยในปัจจุบันคือกะเวลังการาหาภาษะเนียมรูปนั่นปัญญาขั้นในการยังตามเพลิดติเจียก็โดยเช่นเดียวตามเพลิดติเจียก็โดยเช่นเนื้อไปได้ลือสำเร็จนั้นนะเนียมรูปการเรียนปรัวอาหาวิเชียตัมหาปาเตียนกรรมเจียปัจจัยอัตตะภาษะเจียปัจจัยในปัจจุบันไอการเวทนีสัญญาสังขารรวมแต่งรูปแต่งเนียมนำไอการสาวตะวิญญาณการล้างหายก็เติมระดับบัตรตื่นโดยฉะนั้นได้ประเดี๋ยวเมียนเพียบพระองค์ทรงตรัสสัมได้อย่างปีจะเข้าวิญญาณจะเข้าวิญญาณการเน้นโปรจะเข้าปั้นนังรูปคือเจียประพุทธได้กาได้ละอ้อจะตีบ่มพอดนะเจ้าหนังสำหรับทั่วเอามนุษย์นำเทวดาทั้งหลาย
ban trah đăng nữ và đạch chạ samupata thô ban trah đăng nữ ở đây sạch chạ thô ban đo nữ ti bằng phót này sự cái đây tục vì pro cao na bờ khơi thua chẳng lại cao miên pro hạt say và chay dạng đi khai rương ấy để trâu tọt lọt thi đằng khuôn anh cao miên vì pro đại dương group kia nó mình tha bà con cha giật nhôm nhằm cả đa chậm ba vì ở miên chỉ sắp diệt của cô ấy sen cao vì niệm mà rụp nâng tiệt tề hai ba nực nông niệm mà rụp nâng anh chỉ sang kha là thua sập cua sang kha là thua nâng phay nâng khuôn anh thế miên cái lái ná đây sầm rập thấy còn tay thì cái đây phay miên men tên thế còn mình cha giật nhôm phay thế tạo slot thế rồi ngày nắng miền đó cứ cà phê tọt lọt nâng miền phần tay con cha hiện nhôm trời ban khơi thà cà phê tọt lọt ní màu tí vị chìa cứ ca mình đăng cái đây bứt này niêm mà rụp này anh từ miền phê tọt lọt cứ mình đăng cái đây bứt chấm pua niêm mà rụp đây phật tư tam phơi này mình đăng cái niêm mà rụp đây phật tư nâng anh rụp sẽ tu luôn anh mình miền phong miền ca ca hơi trời rồi luật bạch tư hơi từ phê tọt lọt đầm bay thà luôn anh nâng anh ọt miền đi luôn anh ọt miền nô đôi chia anh tần nu còn cha nhà nhóm squad sạp hay anh tần nu nâng cao đáng sao ý anh cao nói ta anh bàn thực nào phận chứ ý tích bạch anh trở về tới cua thế cua chân thế anh tần nu cua chân thế miền tu luôn là đạp hay đấy thế niệm mà rụp tam phơi này nhá tam phơi để chia nó tam phơi chỉ mọc phơi nạp phơi cài phơi chặt nó đôi anh tần nu chẳng men riêng ấy để trời thấy tại pro ạ để chia mình đăng thì cái đây bết này niệm mà rụp luôn ai nâng tờ nằm ở cao cái đây tập lật thấy nè tập lật nâng luôn anh thà cao miền hơi đằng chân tới miền tam hà bật na rụp á niệm mà rụp tam phơi này nhá bật na rụp á niệm mà rụp tam phơi để chia nâng trời ca sầm lê nha cứ đòi ẩm nai niệm mà rụp nâng anh miền ạ về chia nằm ở cao tam hà nó chỉ tu trời ca phục à tam bết rốt để tu khuôn anh mình từng miền phong vì miền rương ấy từ trâu ca vô xây mà tiết vì miền khuôn anh nhà nam lại ban ấy tiết còn tay pro ạ vị chỉ lấy nó ngay để bà con cha nhận nhông trâu khơi ạ vị chỉ nằm ở cao trăm thì dây ở clay đó hay là phần khai không cứ ạ vị chỉ phần khả đại chia tây tạ không tây tạ chiết nó không phải đại trả samo pa tại thôi còn ông sầm đai tại pi đó cứ ạ vị chỉ hay là sang kha ở trăm bạch sầm đai vì niệm mà rụp tràn và ca thế khơi pui không tây tạ chiết để nằm ở cao thoi không phải chỉ bắn đấy cứ ạ vị chỉ là sang kha pro ca mình đăng không niệm mà rụp nấm từ phở cảm còn té mình men trầmจะ បណ្ដឹងទេ មាន អវិជ្ជា ផង មាន តណ្ហា ផង មាន ឧបាទាន ផង មាន កម្ម នឹង ផង ក្នុង អតីត ជាតិ មាន អវិជ្ជា ហើយ ដែល ថា តណ្ហា ឧបាទាន មិន មាន នោះ គឺ មិន មែន ជា ឋានៈ ទេ មិន សមហេតុ ផល មាន អវិជ្ជា ត្រូវ តែ មាន តណ្ហា ឧបាទាន មាន កម្ម តែ ព្រះ អង្គ សម្ដែង ដោយ សង្ខេប ក្នុង អតីត ជាតិ គឺ អវិជ្ជា ហើយ នឹង សង្ខារ តែ បច្ចុប្បន្ន ផល នេះ មាន អី មាន វិញ្ញាណ មាន នាមរូប មាន សលយតនៈ មាន ភស្សៈ មាន វេទនា នេះជាបច្ចុប្បន្នផលដល់តែមានបច្ចុប្បន្នផលមានបច្ចុប្បន្នហេតុគឺតណ្ហាឧបាទានកម្មភពទៀតប៉ុន្តែមិនមែនមានតណ្ហាឧបាទានអត់អវិជ្ជាទេបច្ចុប្បន្នហេតុនេះមានអវិជ្ជាទេនៅតែមានអវិជ្ជាអញ្ចឹងប៉ុន្តែព្រះអង្គទ្រង់សម្ដែងតែតណ្ហាឧបាទានប៉ុណ្ណឹងក៏អាចដឹងថាមានអវិជ្ជាហើយព្រះអង្គមិនចាំបាច់សម្ដែងអវិជ្ជាទេសម្ដែងអវិជ្ជាក្នុងរឿងអវិជ្ជាជាបច្ច័យកើតសង្ខារសំដៅទៅលើថាសង្សារវដ្តដែលមិនមានទីបំផុតខាងដើមហ្នឹងគឺព្រោះអវិជ្ជាហ្នឹងមិនដឹងសេចក្តីពិតនៃនាមរូបហ្នឹងក៏ទៅជាតក់ស្លុតនៅខ្លួនឯងណាគ្រាន់តែប្រព្រឹត្តទៅក្នុងការលឺសំឡេងនឹងប៉ុណ្ណឹងស្រាប់ទៅថាយីខ្លួនអញកើតឡើងហើយអញ្ចឹងអញធ្វើម៉េចឲ្យបានសំឡេងហ្នឹងកើតតណ្ហាបាត់ដើម្បីឲ្យខ្លួនឯងនេះបានសំឡេងហ្នឹងឃើញទេចិត្តលឺហ្នឹងរត់តែតួខ្លួនឯងនៅមកបន្តិចទៀតហ្នឹងអត់ទាំងបានផងហើយរឿងអីដែលត្រូវទៅប្រាថ្នាសម្លេងហ្នឹងយកមកធ្វើជារបស់ខ្លួនតែព្រោះក្នុងខណៈលឺកើតឡើងហ្នឹងមិនមានសតិឃើញទេដល់តែអត់មានសតិត្រូវអវិជ្ជាហ្នឹងកើតឡើងក្នុងជួរជីវ័នណាក្នុងពេលដែលមានសម្លេងជាអារម្មណ៍ណាវាមិនមែនមានត្រឹមតែលឺទេបន្ទាប់ពីលឺទៅដល់ជួរជីវ័នពុបសតិអត់មានអវិជ្ជាកើតឡើងអវិជ្ជានឹងឯងដែលមិនដឹងសេចក្តីពិតនៃការលឺហ្នឹងព្រោះក្នុងខណៈដែលមានសម្លេងជាអារម្មណ៍ណាទេណាមិនមែនមានតែចិត្តលឺមួយទេគឺសោតៈទ្វារវិថីចិត្ត
គឺចិត្តដែលប្រព្រឹត្តទៅតាមព្រះតិចហ្នឹងគឺមានសម្លេងជាអារម្មណ៍ដូចគ្នាក្នុងការដែលមានសម្លេងជាអារម្មណ៍ហ្នឹងមានចិត្តលឺផងហើយមានការប្រព្រឹត្តទៅរហូតដល់ជួជីវ័នក្នុងជីវ័នហ្នឹងអត់មានសតិទៅជាសម្គាល់ថាខ្លួនអ្នកលឺបាត់ហើយព្រោះអីព្រោះអវិជ្ជាកើតឡើងហើយមោហៈដែលបង្វែងភ្លេចសតិហ្នឹងឃើញទេអវិជ្ជាហ្នឹងនាំឲ្យកើតទិដ្ឋិជាមួយគ្នាហ្នឹងអវិជ្ជាមិនដឹងសេចក្តីពិតហ្នឹងកើតទិដ្ឋិប្រកាន់តែខ្លួនអ្នកលឺឃើញទេឧបនិស្ស័យសន្សំយូរណាស់មកហើយអវិជ្ជាក្នុងខណៈដែលបានលឺសំឡេងហ្នឹងអវិជ្ជាកើតឡើងតទៅក្នុងជួរជីវ័នហ្នឹងណាសន្សំរាប់អនេកជាតិណាស់មកហើយបានវាមានអវិជ្ជាមិនដឹងសេចក្តីពិតនៃសំឡេងហ្នឹងដល់អញ្ចឹងអវិជ្ជាកើតមានត្រូវធ្វើកម្មដើម្បីឲ្យបានសំឡេងហ្នឹងចឹងហើយត្រូវធ្វើកម្មដើម្បីឲ្យបានសម្លេងហ្នឹងត្រូវធ្វើម៉េចទៅសម្លាប់គេទៅលួចគេទៅព្រឹត្តខុសក្នុងកាមេទៅនិយាយកុហកទៅបរិភោគទឹកស្វឹងទៅនិយាយញុះញង់ទៅនិយាយតកោះបោះបោកទៅនិយាយឥតប្រយោជន៍ទៅធ្វើកម្មហ្នឹងដើម្បីឲ្យបានសម្លេងហ្នឹងឬថាទេត្រូវធ្វើបុណ្យធ្វើទានរហសិលទៅដើម្បីឲ្យបានសម្លេងតាមតែគេនិយាយសរសើរតាមតែគេនិយាយរាប់អានមកកាលណាមានរូបល្អមានទ្រព្យសម្បត្តិច្រើនទៅគេនិយាយល្អហើយត្រូវការសម្លេងហ្នឹងក៏ត្រូវធ្វើបុណ្យទៅរឿងហ្នឹងក៏មកអំពីរឿងតណ្ហាជាបច្ច័យផងដែរទៅកើតកម្មហ្នឹងអញ្ចឹងណាកម្មដែលជាតួអភិសង្ខារជាកុសលកម្មហ្នឹងអកុសលកម្មដែលសម្រាប់តាក់តែងវិបាកបរិសន្ធិណាទេណាកម្មហ្នឹងគឺត្រូវកើតពីតណ្ហាកើតមានព្រោះអវិជ្ជាតណ្ហាឧបាទានកម្មហ្នឹងដូច្នេះមិនថាវិថីចិត្តតាមផ្លូវច្រមុះវិថីចិត្តតាមផ្លូវអណ្ដាតផ្លូវកាយហើយនឹងមโนទ្វារវិថីចិត្តប្រៀបដូចជាផ្លេកបន្ទោឯដល់អាកាសឬប្រៀបដូចជាឥន្ទ្រនូឬប្រៀបដូចជាថ្ងៃបណ្ដាលកោតឬប្រៀបដូចជាមនុស្សឈើដែលគេធ្វើរឿងអីដែលត្រូវតក់ស្លុតនឹងខ្លួនឯងថាកើតមានរឿងអីដែលត្រូវតក់ស្លុតនឹងអវិជ្ជាព្រះអរហន្តខៃណាស្រាប់មានវិជ្ជាកើតឡើងហើយកុំចាត់បងអវិជ្ជាអស់ហើយឃើញច្បាស់នៅនាមរូបពិតហើយតើលោកតាក់តែងអភិសង្ខារគឺកម្មទេរឿងតាក់តែងអភិសង្ខារគឺកម្មវាតតែមិនដឹងសេចក្តីពិតនៃនាមរូបខ្លួនឯងហ្នឹងទៅត្រូវធ្វើកម្មដើម្បីបានឃើញណាកម្មហ្នឹងឈ្មោះថាអភិសង្ខារគឺការតាក់តែងនៅផលណាទេណាអត់មានប្រអិនប្រព្រំអតិទេពអ្នកមានរិទ្ធឯណាដើម្បីនឹងបង្កើតនៅបដិសន្ធិវិញ្ញាណទេពីព្រោះបដិសន្ធិវិញ្ញាណនេះជាផលវិបាករបស់កម្មហើយត្រូវឃើញច្បាស់ណាទេណាគុណចាស់ញាតិញោមអប់រំបញ្ញាឃើញច្បាស់ឃើញបដិសន្ធិនឹងឯងជាផលវិបាករបស់កម្មដូច្នេះអត់និយាយអំពីរឿងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអីទេណាគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺរលត់ទៅទាំងអស់អត់មានស្អីមួយនៅសល់ទេតែបដិច្ចសមុប្បាទធម៌ព្រះអង្គសម្ដែងអវិជ្ជាហើយនឹងសង្ខារនាមរូបក្នុងអតីតអត់សម្ដែងទេពីរឿងអតីតតែអវិជ្ជានិងសង្ខារនឹងបើមិនអាស្រ័យនាមរូបទេមានអវិជ្ជាមានសង្ខារយ៉ាងម៉េចបានអវិជ្ជានិងសង្ខារពីអតីតជាតិនោះណាបើអត់មាននាមរូបទេមានអវិជ្ជាមានសង្ខារយ៉ាងម៉េចតែអត់សម្ដែងទេពីរឿងនាមរូបក្នុងអតីតពីព្រោះរបស់ហ្នឹងវាត្រូវបែកផ្លេទៅជាធម្មតាតែព្រះអង្គសម្ដែងពីរឿងអវិជ្ជាដែលមានដែលនាំឲ្យកើតសង្ខារគឺកម្មអាហ្នឹងហើយជាពូជដែលនាំឲ្យមានបរិសន្ធិវិញ្ញាណក្នុងភពនេះឥឡូវតទៅទៀតបច្ចុប្បន្នហេតុហ្នឹងមានស្អីអវិជ្ជាមានទេដែលមិនដឹងនាមរូបមានតក់ស្លុតទេតក់ស្លុតប្រាថ្នាទេប្រកាន់មមទេមមធ្វើកម្មទេធ្វើនេះបច្ចុប្បន្នហេតុដែលមានក្នុងបច្ចុប្បន្នហើយបញ្ញខណ្ឌក្នុងបច្ចុប្បន្នជាតិនេះរលត់អស់ទេរលត់ទាំងអស់អត់មានសល់ទេបញ្ញខណ្ឌរលត់ទាំងអស់ប៉ុន្តែព្រោះតែមានបច្ចុប្បន្នហេតុជាបច្ច័យបច្ចុប្បន្នហេតុនេះមិនមែននៅសល់ដើម្បីទៅកើតទៀតទេបច្ចុប្បន្នហេតុនេះក៏ជាសង្ខារធัวដែរត្រូវតែរលត់ទៅទាំងអស់តែវាអាចមានកម្លាំងជាបច្ច័យញ៉ាំងផលបដិសន្ធិឲ្យកើតឡើងបានមនុស្សស្លាប់នៅស្រុកមនុស្សនេះពីរនាក់ម្នាក់ត្រូវកើតនៅស្រុកមនុស្សដដែលឧទាហរណ៍ថាម៉ែគាត់ស្លាប់ទៅកើតក្នុងពោះកូនទៅកើតជាកូនរបស់កូនណាហើយឪនោះក៏ស្លាប់ដែរស្លាប់តំណាលគ្នាជាមួយម៉ែឧបមាថាត្រូវផ្ទះបាក់សង្កត់ទៅស្លាប់ទាំងពីរនាក់ព្រមគ្នាចុកតិព្រមគ្នាប៉ុន្តែឪហ្នឹងទៅកើតនៅកន្លែងផ្សេងឧបមាថាទៅកើតនៅក្នុងអរូបព្រំអត់រូបណាវាឆ្ងាយ
ឬថារូបព្រំនោះក៏វាឆ្ងាយណាស់ពីស្រុកមនុស្សហ្នឹង